អស់លោកលោកស្រីនិងមនស្សដាប់ជាទីមេត្រីនៅក្នុងវគ្គសិក្សាកន្លងទៅយើងបានសិក្សាអំពីសេចក្តីពិតនានាដោយបានសម្ដាយនៅក្នុងព្រះកម្ពុជាប៊ីព្រួយមកហើយយើងខ្ញុំសូមអញ្ជើញលោកអ្នកសិក្សាមេរៀនរបស់យើងជាបន្តទៅទៀតដែលឡាយនៅក្នុងថ្ងៃនេះយើងសិក្សាលុះពីពីចម្ពោះពូលគឺពីចុងចម្ពោះ32ខ29ដល់ចម្ពោះ33ខ20 សាច់រឿងនៅក្នុងជំពូក32បរិយាយអំពីហេតុការណ៍ដែលព្រះជាម្ចាស់បានធ្វើឲ្យយ៉ាកុបពិកាចំណែកឯជំពូក33វិញបរិយាយអំពីដំណើរដែលលោកយ៉ាកុបបានជួបមុខអេសាវជាបងព្រមទាំងការតាំងទីលំនៅបណ្ដោះអាសន្ននៅក្បែរទីក្រុងស៊ីកេមដើម្បីបញ្ជាក់សេចក្តីនៅក្នុងមីរៀនរបស់យើងសូមលោកអ្នកเตรียมปากกาព្រមទាំងសៀវភៅដើម្បីកត់ត្រានូវចំណុចសំខាន់នានា ដែលបកស្រាយដោយលោកគ្រូគង្គវិលគង្គផនឆុនយ៉ាកុបក៏សួរអ្នកនោះដែរថាសូមលោកប្រាប់ឈ្មោះឲ្យខ្ញុំដឹងផងតែអ្នកនោះតបមកវិញថាហេតុអ្វីបានជាសួររោគឈ្មោះអញរួយក៏ឲ្យពោលដល់គាត់នៅទីនោះយ៉ាកុបគាត់ហៅកន្លែងនោះថាភ្នីអែលត្បិតគាត់នឹកឃើញអញបានឃើញព្រះនៅបទលមុខហើយជីវិតអញបានគង់វងនៅ យ៉ាកុបបានឃើញទេវតារបស់ព្រះជាម្ចាស់ពូលគឺព្រះគ្រីស្ទដែលមុននឹងយាងមកប្រសូតជាសាច់ឈាមនៅលើโลกនេះកាលគាត់ឆ្លងត្រង់ភ្និអែលរួចហើយនោះថ្ងៃបានរះឡើងគាត់ក៏ដើរខ្ញើចខ្ញើចហេតុនោះបានជាពួកកូនចៅអ៊ីស្រាអែលគេមិនដដែលស៊ីសាច់តាកៀកដែលនៅត្រង់សន្លាក់តាកៀកដល់រាប់ដល់សប្តាហ៍នេះពីព្រោះត្រង់បានពលសាច់ត្រង់សន្លាក់តាកៀក របស់យ៉ាកុបខកំពីនេះគឺពីខ31ដល់ខ32ព្រះជាម្ចាស់ត្រូវតែធ្វើឲ្យយ៉ាកុបពិការទើបព្រះអង្គម្ចាស់អាចប្រើប្រាស់គាត់បានប៉ុន្តែចំណែកយ៉ាកុបវិញមិនមែនជាមនុស្សដែលងាយនិងបោះបង់ចោលការតស៊ូព្រ្លៀមព្រ្លៀមនោះទេគាត់តោងរហូតដល់គាត់អស់កម្លាំងនិងតោងតរតែទៀតកើតគាត់បោកចម្បັບសង្ឃឹមថាឈ្នះគាត់មិនព្រមចុះញោមទេ តែព្រះជាម្ចាស់ត្រូវធ្វើយ៉ាងនេះដើម្បីឲ្យគាត់ចុះញោមបានបើតាមកម្លាំងរបស់ព្រះអង្គព្រះអង្គអាចគ្រញិចយ៉ាកុបយ៉ាងណាក៏បានដែរធ្វើបិតយ៉ាកុបជាមនុស្សមើលពីក្រៅទៅមានភាពទូចណាស់នៅខាងក្នុងរបស់គាត់មានភាពទន់ភ្លន់ព្រមទាំងមានចិត្តរឹងជាងដៃថែបទៅទៀតគាត់មិនប្រមចុះញោមជាមួយនឹងអ្នកដែលចម្បັບជាមួយនឹងគាត់នោះទេដូច្នេះហើយបានជាព្រះជាម្ចាស់ពលទក្កិរបស់យ៉ាកុប គ្រាន់តែរៀមដៃរបស់ព្រះអង្គដ៏ទូចមួយមកប៉ះតិចៗគាត់គាត់ក៏ធ្លាក់ខ្លួនពីការតែម្ដងត្រង់នេះយើងឃើញថាពីថ្ងៃនេះទៅមុខយ៉ាកុបលែងធ្វើអ្វីកើតទៀតហើយធ្វើកើតតែម្យ៉ាងគឺតោងព្រះអង្គឲ្យជាប់តែប៉ុណ្ណោះអ្នកដែលចាប់ជាមួយនឹងគាត់បាននិយាយថាចូលលេងអញទៅប៉ុន្តែយ៉ាកុបឆ្លើយតបមកវិញថាខ្ញុំមិនឲ្យទៅទេតើទលូកបានឲ្យពូដល់ខ្ញុំសិន ត្រង់នេះយ៉ាកុបកំពុងតោងប្រអងយ៉ាងជាប់ស្អិតរមួតក៏បោកចម្បាប់បានចាប់ហើយអត្តផលវិញគឺពីពេលនេះតទៅយ៉ាកុបលែងពឹងលើកម្លាំងខ្លួនឯងទៀតគឺគាត់ត្រូវពឹងលើកម្លាំងខាងវិញ្ញាណដែលជាកម្លាំងលើកពឹងពាក់ដល់ប្រអងដោយសម្រាប់ការសម្រាប់ជីវិតលោកចាប់ពីចំណុចនេះតទៅយើងសង្កេតឃើញយ៉ាកុបប្ដូរផ្លាស់ជីវិតរបស់លោកហើយ អ្នកចិត្តសាសបាននិយាយថាមនុស្សលោកមានសសៃប្រសាទមួយយ៉ាងដែលចេះតែបង្កប់ឲ្យមនុស្សលោកធ្វើការដដែលដដែលបង្កជាទំលាប់របស់ខ្លួនជានិច្ចកាលយើងជាមនុស្សកើតមកតាំងតាំងតែមានទំលាប់រៀងរៀងខ្លួនម្ដងមួយកាលយកគប់ត្រឡប់ចូលទៅក្នុងផ្នត់ទំលាប់ចាស់ដែរប៉ុន្តែក្នុងពេលឥឡូវនេះគាត់បានប្ដូរផ្លាស់ពីទំលាប់ទាំងនោះហើយ យើងបានឃើញថាយ៉ាកុបជាមនុស្សរបស់ព្រះចាប់ពីពេលនេះតទៅកាលគាត់នៅស្រុកកំណើតរបស់គាត់ក៏ដូចជានៅក្នុងស្រុកខារានដែរយ៉ាកុបជាមនុស្សដើរខាងសាច់ឈាមសត្វសាស្ត្រនៅភ្នីអែលពោលគឺនៅត្រង់កន្លែងឆ្លងស្ទឹងយ៉ាបុកឃើញថាគាត់ជាមនុស្សបោកច្របັບចាប់ពីពេលនេះរហូតតទៅដែលគាត់ចុះទៅប្រទេសអេស៊ីបគាត់ជាមនុស្សរស់ដោយជំនឿដំបូងគាត់ជាមនុស្ស ខាងសាច់ឈាមបន្ទាប់មកទៀតក៏ជាមនុស្សដែលបោកច្រមបជាមួយព្រះចុងក្រោយបងអស់ក៏ជាមនុស្សដែលដើរជាមួយនឹងព្រះអង្គដោយជំនឿក្នុងកម្ពីសញ្ញាថ្មីមានកូនរបស់យ៉ាកុបម្នាក់ឈ្មោះលោកសុលដែលមានស្រុកកំណើតនៅតាសេសលោកបានជំរាបអំពីការដែលលោកបោកច្រមបនៅក្នុងកម្ពីរ៉ូមចម្ពោះ7បន្ទាប់ពីលោកបានជឿព្រះអង្គភ្លៀមលោកគិតថាលោកអាចຮູ້នៅក្នុងជីវិតគ្រិស្តបុរិស័តបានជាបរិបូរ ចំណែករូបខ្ញុំក៏ដូចគ្នាដែរធ្លាប់បានយល់ខុសអំពីដំណើររស់នៅជាជីវិតក្រីសបរិស័ទនេះពេលខ្ញុំបានជួបប្រអងតម្ងងខ្ញុំគិតថាខ្ញុំនឹងរស់នៅឲ្យបានថ្លៃធូរក្នុងជីវិតជាក្រីសបរិស័ទមួយរូបប៉ុន្តែខ្ញុំសង្កេតឃើញថាខ្ញុំមិនអាចរស់នៅជារបៀបក្រីសបរិស័ទដោយគ្មានព្រះជាជំនួយជួយខ្ញុំបាននោះទេមិនតែប៉ុណ្ណោះខ្ញុំសូមជម្រាបលោកអ្នកបងប្អូនទាំងអស់ថាខ្ញុំមិនអាចរស់ជាជីវិតក្រីសបរិស័ទ ប ạch ចេញពីព្រះយេស៊ូវបានឡើយដូច្នេះហើយបានជាសាវកបូលមានប្រសាសអំពីវិបត្តិនេះថាខ្ញុំមិនប្រព្រឹត្តការល្អដែលខ្ញុំចង់ធ្វើនោះទេតែកាអាក្រក់ដែលខ្ញុំមិនចង់ធ្វើនោះបែជាខ្ញុំធ្វើដោយសវាសស្តែងវិញខ្ញុំមិនតាមពាក្យចងក្រោយបន្តិចគម្ពីររ៉ូមជំពូក7ខ19សាវកបូលជ្រាបថាការនោះនៅក្នុងរូបកាយចាស់នោះមិនមានភាពប្រសើរទេ យើងត្រូវការកម្លាំងហើយនឹងជាស្ដារបស់ព្រះវិញ្ញាណដែលមាននៅក្នុងរូបកាយថ្មីរបស់យើងលោកបានស្រែកដង្ហោយយ៉ាងដូចនេះថាវេទនីណាស់ខ្ញុំតើអ្នកណានឹងជួយខ្ញុំឲ្យរួចពីទួសេចក្តីស្លាប់នេះទៅបានរ៉ូមជំពូក7ខ24បន្ទាប់មកលោកមានប្រសាសន៍នៅក្នុងខ25យ៉ាងដូចនេះទៀតថាអរព្រគុណដល់ព្រះអង្គគឺដោយសារព្រះយេស៊ូគ្រីស្ទ ជាព្រះអមចាស់នៃយើងរាល់គ្នាត្រង់នេះបញ្ជាក់ថាយើងទាំងអស់គ្នាមិនអាចធ្វើអ្វីបានល្អលើកលែងតែប្រម្ងជាអ្នកផ្ដល់កម្លាំងដល់យើងឲ្យបានធ្វើល្អតែប៉ុណ្ណោះបើបែរជាខ្ញុំខំធ្វើល្អដល់ខ្លួនឯងវិញព្រះកម្ពីបានចែងជាបន្តរទៅថាដូចនេះខ្លួនខ្ញុំក៏រូបប្រតិបត្តិតាមក្រឹត្យវិន័យរបស់ព្រះដោយគំនិតខ្ញុំតែខាងសាច់ឈាមខ្ញុំនោះតាមច្បាប់របស់អង្គភើបាបវិញកម្ពីរោមជំពូក7ខ25យើងសប្ដថ្ងៃនេះ ធ្វើរបៀបនេះឯងយើងមានរូបកាយចាស់ហើយរូបកាយចាស់របស់យើងមិនអាចធ្វើការអ្វីដែលគាត់ប្រតិយដល់ព្រះបានទេសវៈពូលមានប្រសាសន៍ថាមិនមែនគ្រាន់មិនគាត់ប្រតិយព្រះនោះទេប៉ុន្តែយើងដើរទាស់តឹងជាមួយនឹងព្រះអង្គថែមទៀតផងបើយើងខំប្រព្រឹត្តល្អដោយខ្លួនឯងនោះហើយអ្វី ព្រោះគំនិតខាងសច្ជាមនោះរមែងទោះទៅទៅក្នុងព្រះត្បិតមនុស្សមិនចោះចូលនឹងក្រឹតវិណីរបស់ព្រះទេក៏ពំអាចនឹងចោះចូលបានផងពួកអ្នកដែលនៅខាងសច្ជាមនោះពំអាចនឹងគប្បីប្រតិយដល់ព្រះបានឡើយគម្ពីររោមចំពុះ8ខ7ដល់ខ8យើងមិនអាចធ្វើអអ្វីឲ្យគប្បីប្រតិយព្រះបាននៅក្នុងសច្ជាមយើងឡើយប៉ុន្តែសាវៈពូលបានរកគន្លឹះឃើញថា ជាជំនះរបស់យើងដែលទទួលបាននៅក្នុងជីវិតគ្រិះបុរិស័ទនោះគឺប្រគល់ជីវិតយើងឲ្យទៅព្រះវិញ្ញាណនៃព្រះដឹកនាំវិញក្រិតវិន័យមិនអាចធ្វើបានឡើយប៉ុន្តែព្រះវិញ្ញាណអាចនាំឲ្យយើងធ្វើការល្អគ្រប់ប្រតិយទรงបានតែយើងត្រូវធ្វើបែបណាដើម្បីឲ្យគ្រប់ប្រតិយព្រះយើងតែបណ្ដោយឲ្យព្រះអង្គគ្រប់គ្រងជីវិតយើងទាំងស្រុងទើបយើងអាចធ្វើការអ வை ឲ្យស័ព្ទប្រតិយទรงបាន កចុះចូលចម្ពោះព្រះមានន័យថាយើងទាំងអស់គ្នាត្រូវមានគុណធម៌ថ្មីលុះចូលទៅក្នុងកុនឡងប្រហើរតេបំងងរបស់ព្រះចម្ពោះជីវិតយើងយ៉ាកុបបានធ្វើដូចនេះហើយគាត់មានជ័យជំនះមិនមែនដោយសារការចម្បាប់តតាំងទេគឺគាត់មានជ័យជំនះដោយសារការបណ្ដោយតាមព្រះជាម្ចាស់វិញរូបភាពដែលយើងឃើញនៅក្នុងរឿងយ៉ាកុបជាគំរូຕົកសម្រាប់យើងនៅក្នុងជីវិតយើងរស់នៅប្រចាំថ្ងៃសពថ្ងៃនេះ សូមអានគម្ពីរកូរិនថូសខ្សែទី1ចម្ពោះ10ខ11ឥឡូវនេះយើងចាប់ដើមជំពុក33អើបាវចនានៃជំពុក33មានយ៉ាកុបជួបមុខអេសាវយ៉ាកុបធ្វើដំណើរមកដល់ស៊ីកេមពេលដែលយើងសិក្សាជំពុក32យើងឃើញជីវិតយ៉ាកុបបានឡើងដល់កំពូលបែបគាត់បានជួបជាមួយនឹងព្រះជាម្ចាស់ផ្ទាល់នៅយុគនោះឯងមានមនុស្សម្នាក់មកបោកច្រមបជាមួយនឹងលោក ពន្តាយយ៉ាកុបមិនមែនជាអ្នកបោកច្រមាប់ទេយ៉ាកុបមានសត្រូវពីររួចទៅហើយគឺឪពុកក្មេកឈ្មោះឡាប៉ាន់ដែលនៅពីខាងក្រោយខ្នងគាត់មួយទៀតគឺបងប្រុសឈ្មោះអេសាវដែលជាអ្នកនៅពីមុខគាត់អ្នកទាំងពីរនេះសតើមានបົດពិសោធន៍ជួចចត់ជាមួយយ៉ាកុបក្នុងពេលពីអតីតកាលយ៉ាកុបតែងតែទទួលការកំរាមកំហែងពីអ្នកទាំងពីរនេះជានិច្ចជាកាលដូច្នេះយ៉ាកុបមិនត្រូវការថែមសត្រូវណាមួយទៀតនោះទេ អ្នកដែលបោកចម្បັບជាមួយនឹងគាត់នោះគឺជាអ្នកចាប់ដើមដើម្បីធ្វើយ៉ាកុបចូលចម្បັບដែរមុននឹងបងឡាយយ៉ាកុបបានស្គាល់ថាអ្នកនាំលោកចម្បັບនោះជានរណាទេប៉ុន្តែយើងដឹងថាមនុស្សនោះគឺជាអងប្រកฤษដែលមិនទាន់ប្រសូតមកជាសាច់ឈាមនៅឡើយយ៉ាកុបបានចម្បັບជាមួយនឹងអងនោះតរូតែព្រះជាម្ចាស់បានធ្វើឲ្យតែគៀកគាត់ឆ្លោះទៅបន្ទាប់ពីនោះមកទើបគាត់ស្គាល់ថាអ្នកដែលបោកចម្បັບជាមួយនឹងគាត់នោះគឺជាព្រះជាម្ចាស់ផ្ទាល់ ហើយដូចនេះហើយបានជាយ៉ាកុបតោងប្រអងយ៉ាងជាប់សូមឲ្យប្រអងប្រទានពរដល់លោកចាប់តាំងពីពេលនេះមកយើងឃើញដល់យ៉ាកុបមានការផ្លាស់ប្ដូរយ៉ាងខ្លាំងនៅក្នុងជីវិតរបស់លោកនៅក្នុងចម្ពោះដែលយើងកំពុងសិក្សានេះយើងនឹងបានជួបជាមួយមនុស្សថ្មីម្នាក់ទៀតឈ្មោះរបស់លោកគឺយ៉ាកុបថ្មីខ្ញុំអានលោកក្បាត33ខ1យ៉ាកុបគាត់ងើបភ្នែកឡើងមើលទៅឃើញអេសាវកំពុងមកមានទាំងមនុស្ស400នាក់មកជាមួយផង រួចគាត់ចែកកូនឲ្យលេអារាជែលហើយនិងបាវស្រីទាំងពីរនាក់យ៉ាកុបបានបំពេរគ្រួសាររបស់លោកតាមប្រពន្ធរៀងខ្លួនខ្ញុំអានខ2ដល់ខ3គាត់ឲ្យបាវស្រីទាំងពីរនិងកូនដើរទៅមុនបន្ទាប់មកលេអានិងកូននាងរួចរាជែលនិងយ៉ូសែបជាខាងក្រោយបងអស់ខ្លួនគាត់ក៏ដើរទៅខាងមុខហើយអੌនក្រាបចុះដល់ដី7ដងតតែចិត្តដល់បង រងនេះបើប៉ះសិនជមានភៀបយនណាឬរូបថត់ណាថត់លោកយ៉ាកុបຕົកមិនដឹងជាល្អមើលយ៉ាងណាទេមើលតើខ្ញុំថាពេលលោកយ៉ាកុបកលេចមើលទៅឃើញអេសាវដែលមានមនុស្ស400នាក់ហែហមមកជាមួយផងគាត់មិនដឹងច្បាស់ថាតើអេសាវមកជាមិត្តឬក៏មកជាសត្រូវនោះទេខ្ញុំអានខ4អេសាវក៏រត់មកទទួលហើយអោបថើបរួមយំជាមួយគ្នាទាំងពីរនាក់ កូនប្រុសទាំងពីរនេះជាកូនភ្លោះកើតពីឪពុកនិងម្តាយតែមួយអេសាវសម្ដែងកាយវិការហនុយីជាសម្ដីថារឿងដែលគំឡងទៅសុំបំភ្លេចចោលទៅចុះត្រង់នេះយើងឃើញហាក់ដូចជាព្រះជាម្ចាស់បានបះពាល់ដល់ចិត្តអេសាវជាមុនរួចស្រេចទៅហើយពីព្រោះពីមុនគាត់បានដាក់លក្ខលាំងថានឹងសម្រាប់យ៉ាកុបចោលតែឥឡូវនេះបើទៅជាទទួលយ៉ាកុបដោយទន់ភ្លន់និងកក់ក្តៅទៅវិញ ខ្ញុំអាន២កោ5ដល់កោ7នោះអេសាវងើបភ្នែកឡើងឃើញពួកស្រីស្រីនឹងកូនក្មេងទាំងនោះក៏សួរថាអ្នកទាំងនេះដែលនៅនឹងឯងតើជាអ្នកណាយ៉ាកុបឆ្លើយថានោះគឺជាកូនដែលព្រះទ្រង់បានប្រទានមកខ្ញុំជាអ្នកបំរើរបស់បងបាវស្រីទាំងពីរនិងកូនគេក៏ចូលមកអរក្រាបចុះទាំងអស់គ្នាបន្ទាប់មកលេអានិងកូននាងក៏ចូលមកក្រាបចុះហើយក្រោយមកទៀតនោះយូសាបនិងរាជែល ក៏ចូលមកអោនក្រាបចុះដែរស្របជាមួយនឹងស្ថានភាពល្អកំរောរោគបានបែបនេះយ៉ាកុបក៏ហៅគ្រួសាររបស់លោកទាំងអស់មកជម្រាបសួរដល់បងប្រុសគាត់ខ8គាត់សួរយ៉ាកុបថាឯងឲ្យពួកទាំងនោះដែលអញឃើញអមតាមមិញមកធ្វើអ្វីយ៉ាកុបជម្រាបថានោះប្រយោជន៍ឲ្យខ្ញុំបានប្រកបដោយគុណរបស់បងមកទល់ពេលនេះទើបយ៉ាកុបឃើញថាវិធីសាស្ត្រដែលគាត់ រៀបបម្រុងទុកដើម្បីនឹងជួបមុខបងប្រុសនោះមានប្រសិទ្ធភាពណាស់ប៉ុន្តែបើតាមការជាក្តែងវិញយ៉ាកុបមិនបាច់រៀបចំវិធីនោះក៏មិនជាអ្វីដែរត្បិតព្រះបានរៀបចំចិត្តឲ្យអេសា ਊ បានផ្លាស់ប្តូរគំនិតរួចបាត់ទៅហើយខ9អេសា ਊ ឆ្លើយថាប្អូនអើយអញមានបារម្ភហើយជួបឯងទុករបស់ទាំងនោះសម្រាប់ខ្លួនអញទៅតែយ៉ាកុបបកស្រាយថាទេបើខ្ញុំប្រកបដោយគុណរបស់បង នោះសូមទទួលចំនួនពីដៃខ្ញុំទៅត្បិតខ្ញុំបានឃើញមុខបងទុកដូចជាឃើញប្រភពនៃព្រះដែរហើយបងបានទទួលខ្ញុំដោយស្រួលសូមទទួលចំនួនរបស់ខ្ញុំដែលគេបាននាំមកជូនចោះត្បិតព្រះទ្រង់បានប្រទានពរមកខ្ញុំខ្ញុំក៏មានគ្រប់គ្រាន់ហើយរួយអេសាវទទួលយកដោយគាត់បង្ខំពេលយើងលើកឈាកលខោនមួយនេះយើងចង់សើចផងយើងចង់យំផង ក្នុងឆានេះយើងឃើញបងប្អូនទាំងពីរអ្នកហាក់ដូចជាចង់បានអវ័យមួយពីគ្នាទៅវិញទៅមកពិសេសយ៉ាកុបគាត់ពិតជាចង់បានអវ័យមួយពីបងខ្លួនជាប្រកັດបានជាលោកផ្ដួយផ្ដាំកំណត់ដើម្បីបំពេញទួលនីតិថ្មីរបស់ខ្លួនក្នុងការទទួលមកជួបបងប្រុសវិញនោះគាត់បានទៅទូជសុំឲ្យបងកុប្រុសគាត់ទទួលចំនួននោះចុះប៉ុន្តែចំណែកអេសាវវិញ ក៏ដូចជាចង់បានអ வை មួយពីប្អូនដែរបានជាគាត់និយាយថាប្អូនហើយមិនចាំបាច់ឲ្យបងទេអញមានជាបរិបូរហើយប៉ុន្តែយ៉ាកុបសុកចិត្តទៅទូជសុំឲ្យបងទទួលចំនួននោះតลอดតែបានបើតាមខ្ញុំសង្កេតមើលយ៉ាកុបនេះមិនមែនជាយ៉ាកុបបោកប្រាស់ដូចពីមុននោះមកទេកិរិយារបស់យ៉ាកុបរំលឹកឲ្យខ្ញុំឃើញអំពីលោកសាខេដែលមាននិយាយនៅក្នុងព្រះគម្ពីរសញ្ញាថ្មីពេលដែលព្រះជាម្ចាស់ហៅលោក ឲច so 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 the so ោ екс, so ះពីលើដ ாம் ឈើរួយហើយព្រះអង្ងយាងទៅឯផ្ទះគាត់ផ្ទាល់នោះសាខេបានធ្វើការមួយដែលមិនធ្លាប់ធ្វើពីមុនកន្លងមកសាខេមិនមែនជាមនុស្សលូបលុនដដដែលដោយមុនកាលដែលគាត់ឡើងទៅលើដ ாம் ឈើនោះទេលោកបានទូលព្រះយេស៊ូថាលោកឈប់ធ្វើជាអ្នកយកពុនទៀតហើយពូលគឺចង់ឈប់បន្លំពនដាពីពលរដ្ឋហើយឈប់បង្ខិតបង្ខំគេដោយអយុត្តិធម៌តទៅទៀត លោកបានសម្ដេចថាលោកនឹងសងលុយដែលគាត់យកលឺពីគេដោយអយុធធននោះឲ្យមិនត្រមតសងបំណុលទេគឺសង1គុណនឹង4ថែមទៀតផងត្រង់នេះយើងឃើញមានវេបលាស់ដែលប្រែថាការបដូរផ្លាស់ពីកិរិយាមួយទៅកិរិយាមួយទៀតក្នុងរឿងសាខេនេះលោកអ្នកអាចធ្វើការសន្និដ្ឋានបានឲ្យថាតើព្រះយេស៊ូវយាងទៅផ្ទះអ្នកជឿឬទៅផ្ទះអ្នកមិនជឿដល់ព្រះអង្គ យ៉ាកុបពិតជាបានបញ្ជាក់ថាមានការបដូផ្លាស់នៅក្នុងគំនិតរបស់គាត់ជាប្រកតមែនកាលពីមុនគាត់បានបញ្ខំឲ្យបងប្រុសរបស់ខ្លួនដូសិតបងច្បងជាមួយនឹងសំឡងមួយចានឥឡូវនេះគាត់មានអតច្ចរិយៈផ្ទុយទៅវិញត្បិតគាត់បានជូនចំនួនដោយសត្វមួយវងធំដល់បងប្រុសដោយមិនចង់បានអ្វីតឡប់មកវិញឡើយ មិនត្រឹមតែជូនចំនួនតែប៉ុណ្ណោះទេយ៉ាកុបថែមទាំងទទួលអងវឲ្យបងទទួលវងសັດទាំងនោះថែមទៀតផងទីបំផុតអេសាវទទួលចំនួននោះទាំងបង្ខំតាមប្រពៃណីនៃមនុស្សសម័យនោះនៅក្នុងទឹកដីនោះបើមាននារីម្នាក់មិនព្រមទទួលចំនួនដែលគេយកមកជូនអ្នកនោះមើលងាយដល់អ្នកដែលយកចំនួននោះមកជូនហើយដូច្នេះដោយសារមូលហេតុនោះហើយបានជាអេសាវទទួលចំនួនរបស់ប្អូនទាំងបង្ខំខ្ញុំអានខ12 ឯសាវនិយាយថាលមមធ្វើដំណើរតទៅហើយចូលយើងទៅអញនោមឯងទៅខាងមុខក្រែងលូមានគ្រោះថ្នាក់អ្វីអ្វីខ13យ៉ាកុបឆ្លើយថាបងជ្រៀបហើយកូនក្មេងវានៅទុនហើយវងជីមវងគោដែលនៅជាមួយនឹងខ្ញុំក៏នៅបំ bau កូនបើបង្ខំវាឲ្យដើរតែមួយថ្ងៃទៅនោះនឹងស្លាប់ទាំងអស់ជាមិនខានយ៉ាកុបឆ្លើយទៅបងយ៉ាងដូចនេះថា ខ្ញុំធ្វើដំណើរជាមួយគ្រួសារធំណាស់មានតង្កូនក្មេងកូនកោនិងកូនជៀមទៀតយើងមិនអាចធ្វើដំណើរលឿនបានទេចំណែកបងវិញដែលមានពួកពេញកម្លាំង400នាក់បងអាចធ្វើដំណើរលឿនជាងខ្ញុំដូច្នេះសូមបងអញ្ជើញទៅមុនចុះខ14ដូច្នេះសូមបងអញ្ជើញទៅមុនខ្ញុំជិះបោនចុះឯខ្ញុំខ្ញុំនឹងដើរទៅមួយមួយ តាមកម្លាំងវង្សសັດដែលដើរមុខខ្ញុំហើយតាមកម្លាំងកូនក្មេងដែរទាល់តែខ្ញុំទៅដល់បងនៅស្រុកសៀយ៉ាកុបបាននិយាយបញ្ជាក់ថែមទៀតថាខ្ញុំដើរមិនទាន់បងទេខ្ញុំធ្វើដំណើរតាមលັດធិបដែលយើងទាំងអស់គ្នាអាចទៅមុខបានបន្តិចម្ដងបន្តិចម្ដងសូមបងអញ្ជើញទៅមុនខ្ញុំចុះខ15ដល់ខ16នោះអេសាវនិយាយថាបើដូច្នេះ អរអងទុកពូអញខ្លះនៅជាមួយនឹងឯងដែរឬតែគាត់ប្រកែកថាមិនអ្វីទេសូមឲ្យខ្ញុំបានປະກອບដោយគុណបងចាស់ដូច្នេះនៅថ្ងៃនោះឯងអេសាវក៏ទៅលបវល់តាមផ្លូវទៅអេសរុកស៊ីាវិញអេសាវមានទីលំនៅនៅភូមិខំតបងនៃស្រុកកាណានដែលគេហៅថាស្រុកស៊ីាគឺជាទឹកដីរបស់សាះអ៊ីដាំក្រៅពីឪពុកលោកស្លាប់ទៅអេសាវក៏រើភូមិស្រុករបស់ខ្លួនទៅនៅឯភ្នំស៊ីាវិញ ព្រះជីម្ចាស់បានបទទៀនទីនោះឲ្យមកលោកធ្វើជាមរតកនឹងកូនចៅរបស់លោកតរៀងទៅចត្យកថាចម្ពុ2ខ5ឥឡូវខ្ញុំអានខ17ហើយយ៉ាកុបគាត់ក៏ដើរដំណើរទៅដល់សុគូតរួចគាត់ធ្វើផ្ទះសម្រាប់ខ្លួននិងក្រោលសម្រាប់វងសัตว์ហើយនោះបានជាគាត់ハウកន្លែងនោះថាសុគូតត្រង់ចំណុចនេះយើងចង់ slash បន្តិច បានបីសង្កេតមើលដំណើររឿងយ៉ាកុបឲ្យបានលម្អលម្អន់ជាងមុនយ៉ាកុបជាមនុស្សមានការបដូផ្លាស់នៅក្នុងចិត្តគំនិតមែនផានការទាំងអាបាមានដែលគាត់រៀបចំដើម្បីបន្ទន់ចិត្តបងប្រុសរបស់លោកនោះគ្មានបានប្រយោជន៍អ្វីសោះដោយជាព្រះជាម្ចាស់បានរៀបចំចិត្តដុលឡាប័ណ្ណមិនឲ្យធ្វើទុកយ៉ាកុបព្រះអង្គក៏បានរៀបចំចិត្តអ៊ីសាវឲ្យទទួលយ៉ាកុបដោយកក់ក្តៅជាទីបំផុតយ៉ាងនោះដែរ ពេលនេះយ៉ាកុបមានសេចក្តីសុខទាំងខាងខ្នងទាំងខាងមុខអេសាវមិនចង់ទទួលចំនួនអ្វីពីបងអូនបន្ត ুই ទេពីព្រោះគាត់ជិះអ្នកមានណាស់ទៅហើយពេលដែលយ៉ាកុបសូមឲ្យបងទទួលនោះលោកទទួលយកសំដែងប្រាប់ថាគាត់ឆ្លាញ់ដល់បងអូនបងប្អូនប្រុសប្រុសទាំងពីររូបនេះបានជានីនឹងគ្នាទៅវិញទៅមកដោយសុទ្ធតែចិត្តយើងគ្មានការសង្ស័យទេនៅត្រង់ដំណើរនេះដោយព្រោះតែអេសាវគាត់មានទ្របច្រើនហើយ បានជាគាត់មិនបានដាក់លក្ខណ្ឌអ្វីក្នុងកាលដែលបាត់សិទ្ធបងច្បងនោះដែរបងប្អូនប្រុសទាំងពីរអ្នកនេះបានជានេះនឹងគ្នាដោយសុទ្ធតែចិត្តជាប្រកបមែនមកទល់ពេលនេះកម្មរស្មីចែងចាំងបានធ្លាក់មកចំលើជីវិតរបស់លោកយ៉ាកបហើយលាបានជាពុកក្មេកក៏ស្ងប់ចិត្តអែអេសាអូជាបងប្រុសក៏បានត្រូវគ្នាវិញហើយព្រះជាម្ចាស់បានរៀបចំកម្មទាំងអស់នេះសម្រាប់រូបលោកយ៉ាកប បបស្នាជាព្រះអង្គមិនជ្រោមជ្រែងធ្វើអន្តរាគមក្នុងរឿងនេះទេទោះបីយ៉ាកុបឆ្លាតវាងវៃយ៉ាងណាក៏ដោយក៏លោកនៅតែទទួលការគំរាមកំហែងរហូតដល់ស្លាប់ខ្លួនផងឥឡូវនេះពេលយ៉ាកុបសម្លឹងមើលទៅឆាក់ជីវិតលោក២០ឆ្នាំកន្លងទៅទើបលោកដឹងថាប្រហុសរបស់ព្រះជាម្ចាស់បានស្ថិតនៅលើជីវិតលោកកន្លងមកពេលនេះការដែលលោកត្រូវធ្វើគឺត្រូវថ្វាយសេរីលោះដល់ព្រះជាម្ចាស់ ប៉ុន្តែទោះជាជីវិតរបស់លោកបានជួបជាមួយនឹងភាពភ្លឺស្វាងបែបនេះហើយក៏ដាល់ចោះក៏អំពើអក្រក់ដែលលោកបានសាប្រុសពីមុននោះមិនទាន់ដោះពេញលិញដើម្បីឲគាត់ជ្រូតផលទាំងអស់បាននៅពេលនេះនៅឡើយទេអ្នកដែលទទួលផលរបស់គាត់នោះគឺពូជពងរបស់គាត់ផលអក្រក់នេះរងចាំឲ្យមនុស្សទាំងនោះមកទទួលយកលោកអេសាអ៊ូវបានធ្វើដំណើរទៅស្រុកស៊ីរ៉ា ហើយគាត់បានបំបែកខ្លួនពីប្អូនមួយរយៈពេលក្នុងពេលនេះហើយក្រោយមកទើបអេសាវទៅឡប់ជួបប្អូនវិញពូលគឺនៅពេលបញ្ចុះសពឪពុកលោកឈ្មោះអ៊ីសានោះរឿងនេះយើងនឹងឃើញនៅក្នុងចម្ពូក35ឥឡូវខ្ញុំអានខ18ដល់ខ19កាលយ៉ាកុបបានចេញពីស្រុកប៉ាដាន់អារាមមកនោះគាត់ទៅដល់ស៊ីកេមនៅស្រុកកាណានដោយសុកសានហើយគាត់ដំឡើងត្រសាលនៅមុខទីក្រុងនោះ ឯដីដែលគាត់តម្លើងទៅសាលនោះគាត់ទិញពីពួកកូនចៅហាម៉ោជាឪពុកស៊ីកេមថ្លៃជាប្រាក់100ដួងមានអ្នកខ្លះរិះគន់យ៉ាកបថាហេតុអ្វីបានជាលោកឈប់ត្រឹងនៅសុគូតមិនធ្វើដំណើឲដល់បេតអែលតែម្ដងទៅហើយខ្ញុំវិញខ្ញុំយល់ឃើញថាយើងមិនគួរចង់បានហ៊ូហេតពីជីវិតលោកយ៉ាកបនៅវេលានេះទេលោកយ៉ាកបជាមនុស្សពិការ ហើយឥឡូវនេះលោកកំពុងរៀនដើរជាមួយនឹងព្រះដោយជើងពីកាខាងពលឹងវិញ្ញាណរបស់គាត់ឥឡូវខ្ញុំអានខ20រួចគាត់ស្້າງអាសនៈមួយនៅទីនោះគាត់ដាក់ឈ្មោះថា L O H E ISRAEL យ៉ាកុបបានស້າງអាសនៈមួយដោយដាល់ជីតារបស់លោកនាមអប្រាហាំតែងតែមានទំលាប់ស້າງអាសនៈថ្វាយបង្គំព្រះអង្គនៅទីណាដែលគាត់បានទៅដល់នោះដែរ ហេតុការដែលល្អចំពោះជីវិតយ៉ាកុបត្រង់ចំណុចនេះគឺគាត់បានបដូរឈ្មោះរបស់គាត់ឲ្យស៊ីជាមួយនឹងនាមរបស់ព្រះជាម្ចាស់គាត់ហៅឈ្មោះគាត់ថាលលូហេអ៊ីស្រាអែលដែលមានន័យថាព្រះជាម្ចាស់ជាព្រះរបស់អ៊ីស្រាអែលត្រង់នេះយើងសង្កេតឃើញថាបុគ្គលរូបនេះកំពុងមានការចម្រើនឡើងក្នុងការបដូរប័ត្រពិសោតដើរជាមួយនឹងព្រះអង្គហើយ យើងអាចនិយាយយ៉ាងដូចនេះបានដែលថាបុគ្គលនេះកំពុងធ្វើដំណើរឆ្ពោះទៅភូមិ BL ដែលប្រែថាដំណាក់ព្រះប៉ុន្តែគាត់មិនទាន់ដើរបានទៅដល់នៅឡើយទេគាត់ត្រូវសម្រាប់ដំណើរនៅសុគតនេះមួយរយៈសិន